ចောင်းចောင်းអស់ទេមកងាប់ដែរញ៉ឹងងាប់ដែរអញ្ញាសឹកវិដាមមានអីឡាយទៀតហើយសំគ្រូនេះគ្រូនេះគ្រូចែកម្នាក់10រៀលមកថ្ងៃទៅនិយាយមួយគាត់ឡើងអស់ទៅឆ្នាំនេះលោកបងប្រែផងតែមកលើណែគាត់និយាយអូមួយតែមកលើគាត់ឈប់ឈប់ខ្ញុំខ្ញុំណែលើគាត់ថតថតឈប់គាត់ថាឈប់តា Thank you.